បន្ទាប់ពីប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅឃុំមួយចំនួនក្នុងស្រុកបាកានកំពុងតែប្រឈមមុខនឹងការខ្វះខាតទឹកប្រើប្រាស់ពេលរដូវប្រាំងចូលមកដល់ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់និងលោកជំទាវបានដាក់ចេញផែនការជីកស្រះទឹកខ្នាតយក្សមួយឃុំឲ្យបានមួយដើម្បីស្តុបទឹកប្រើប្រាស់រួមគ្នានៅក្នុងសហគមន៍ជាស្ដីនៅថ្ងៃទី17ខែឧសភាឆ្នាំ2020ឯកឧត្តមសុយសែននិងលោកជំទាវដែលមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវលោកស្រីសមាជិកប្រសិទ្ធិសមាជិករដ្ឋសភានិងក្រុមការងារចុះមូលដ្ឋានបានទៅពិនិត្យមើលទីតាំងជីកស្រះនៅឃុំចំនួន3គឺឃុំស្នាមព្រះឃុំមេទឹកនិងឃុំបឹងបត់កណ្ដាលក្នុងស្រុកបាកានខេត្តពោធិ៍សាត់ឯកឧត្តមសុយសែនបានជម្រាបជូនថាស្រះនីមួយនីមួយដែលត្រូវជីកនេះមានទំហំដី1ហិកតាមានជម្រៅយ៉ាងតិច5ម៉ែត្រនិងទុកដីឲ្យនៅសល់គៀនប្រវែង10ម៉ែត្រដើម្បីដាំដើមកង្កោកដើមក្រញូងបេងធ្នង់នាងនួនកូគីនិងឈើទាលជាដើមការដាំដើមកង្កោកនិងឈើប្រណិតទាំងអស់នេះដើម្បីលម្អស្រះទឹកឲ្យមានសោភ័ណភាពបានជាម្លប់អង្គុយលេងនិងលើកកម្ពស់វិស័យប្រៃឈើនិងបរិស្ថានផងដែរឯកឧត្តមរដ្ឋមន្ត្រីមានប្រសាសន៍ថាស្រះដែលយើងជីកនេះគឺជាស្រះសាធារណៈមិនមែនជាកម្មសិទ្ធិរបស់បុគ្គលណាម្នាក់នោះទេដូច្នេះយើងត្រូវចូលរួមនិងមានការយោគយល់គ្នាក្នុងការដងទឹកយកទៅប្រើប្រាស់និងថែទឹកឲ្យបានស្អាតជានិច្ចកុំឲ្យគោក្របីចោលឬបោះសំរាមកាកសំណល់ចូលដែលនាំឲ្យទឹកមិនស្អាតម្យ៉ាងវិញទៀតស្រះទឹកនេះគឺសម្រាប់ប្រើប្រាស់ដូចជាងូតបោកខោអាវដាំស្លស្រោចដំណាំនិងបន្លែតែប៉ុណ្ណោះមិនអនុញ្ញាតឲ្យបូមដាក់ស្រែនោះទេឯកឧត្តមសុយសែមបានជំរុញឲ្យបងប្អូនប្រជាពលរដ្ឋដាំដំណាំឈើហូបផ្លែនិងបន្លែបង្ការឲ្យបានច្រើនពេលដែលមានទឹកស្រះនេះហើយឯកឧត្តមជួយបានតែអ្នកឧស្សាហ៍ប៉ុណ្ណោះអ្នកខ្ជិលច្រអូមិនអាចជួយបាននោះទេនៅពេលដែលបងប្អូនប្រជាពលរដ្ឋយើងដាំបន្លែគ្រប់គ្នាភូមិឋានយើងនឹងមានទេសភាពពណ៌បៃតងហើយយើងនឹងបង្កើតផ្សារលក់បន្លែមួយនៅទីនេះដោយមិនប្រើជីគីមីពេលនោះឈ្មោះនឹងមកទីបន្លែដល់ទីនេះដើម្បីយកទៅលក់បន្តជាជាមិនខានការជីកស្រះនេះពិតជាមានសារៈប្រយោជន៍ដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងការប្រើប្រាស់ប្រចាំថ្ងៃចិញ្ចឹមសត្វនិងដាំបន្លែគ្រប់ប្រភេទពីមុនមកបងប្អូនខ្វះទឹកប្រើប្រាស់គ្រប់សពបែបយ៉ាងមានការលំបាកខ្លាំងណាស់ជាមួយគ្នានេះឯកឧត្តមសុយសែមបានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ត្រូវប្រុងប្រយ័ត្នជាប់ជានិច្ចចំពោះមេរោគ COVID-19 ដែលកំពុងរាតត្បាតជាសកលពាសពេញពិភពលោកដោយឡែកក្នុងប្រទេសកម្ពុជាយើងក៏បានទទួលរងនូវការឆ្លងមេរោគ COVID-19 នេះដែរដូច្នេះសូមបងប្អូនកុំធ្វេសប្រហែសឲ្យសោះត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដោយលាងដៃនឹងសាប៊ូឬអាល់កុលឲ្យបានញឹកញាប់និងត្រូវពាក់ម៉ាស់ពេលទៅចូលរួមក្នុងពិធីផ្សេងៗព្រោះមេរោគ COVID-19 មិនទាន់ផុតរលត់នោះទេយើងជើជុំវិញទាំងអស់ហើយ